សួស្តីសូមស្វាគមន៍មកកាន់ឆានែល YouTube Khmer Hotnews យើងខ្ញុំហើយពេលនេះដែរយើងខ្ញុំសូមលើកយករឿងរ៉ាវរបស់តារាសម្តែង 3 ដួងដែលបានប្រកាសផ្អាកពិធីមង្គលការរបស់ខ្លួនភ្លាមៗក្រោយ COVID-19 នៅបន្តរាតត្បាតបែបនេះចង់ដឹងថាពួកគេជាតារារូបណាទៅតាមដានជាមួយ ឆានែល YouTube Khmer Hotnews យើងខ្ញុំទាំងអស់គ្នាតារា 3 ដួងខកបំណងក្រោយមិនអាចចូលរោងជ័យតាមគម្រោង សម្រាប់នៅក្នុងខែមីនានេះគេសង្កេតឃើញមានអ្នកសិល្បៈចំនួន 3 រូបបានសម្រេចចិត្តជ្រើសរើសវេលាល្អសម្រាប់ចូលរោងជ័យតែបើទោះជាមិនមានសេចក្តីប្រកាសណាមួយជាក់លាក់ក្នុងការផ្អាកឱកាសរៀបការក៏ពិតមែនប៉ុន្តែពេលនេះតារាទាំងនោះក៏បានសម្រេចរំសាយពិធីមង្គលការរបស់ខ្លួនភ្លាមៗដើម្បីចូលរួមកាត់បន្ថយការរីករាលដាលនៃជំងឺ បតាមគម្រោងតារាសម្ដែងរូបសង្ហារាវិរៈនិងដឹកដៃអនាគតភរិយារូបស្រស់របស់ខ្លួនចូលរោងជ័យនៅក្នុងថ្ងៃទី7នេះតែម្ដងប៉ុន្តែយ៉ាងណាពេលនេះតារាសម្ដែងរូបនេះក៏បានសម្រេចចិត្តរំសាយថ្ងៃមង្គលរបស់ខ្លួនទៅវិញបើទោះជាបានត្រៀមខ្លួនរួចរាល់សម្រាប់ពិធីនេះទៅហើយក្ដីលោករាវិរៈបានលើកថ្ងៃរៀបការរបស់ខ្លួនទៅថ្ងៃទី 27 ខែមីនាវិញម្ដងជាមួយនឹងការផ្អាកថ្ងៃរៀបការបែបនេះតារាសម្ដែងរូបនេះក៏បានប្រកាសនៅតាមបណ្ដាញសង្គមរបស់ខ្លួនដើម្បីជាការផ្ដល់ព័ត៌មានដល់ភ្ញៀវកិត្តិយសទាំងអស់ផងដែរក្នុងនោះក៏មានការចូលរួមនិងសរសើរដល់លោករាវិរៈដែលបានចូលរួមកាត់បន្ថយការរីករាលដាលនៃជំងឺ COVID-19 ដោយការពន្យាពេលរៀបការបែបនេះងាកមកតារាសម្ដែងលោកផុលសវណ្ណដានីនឯណេះវិញក៏មិនខុសពីមិត្តភក្តិរួមអាជីពខាងលើដែរ តាមបំណងលោកនឹងដឹកដៃអនាគតកូនក្រមុំរូបស្រស់ជានាយប៉ូលីសចូលរួមជ័យនៅក្នុងថ្ងៃទី8មីនាស្អែកនេះតែម្ដងតែយ៉ាងណាពិធីរបស់លោកពេលនេះបានរំសាយភ្លាមៗដោយសារលោកចង់ចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ទៅតាមការប្រកាសរបស់ក្រសួងសុខាភិបាលស្របពេលCOVID-19នៅតែបន្តរាតត្បាតបែបនេះ អ្វីដែលចាប់អារម្មណ៍ក្រោយពីប្រកាសពន្យាពេលរៀបការលើកនេះលោកផុលសវណ្ណដានីនហាក់មិនបានបង្ហាញពីគម្រោងជាក់លាក់នៅក្នុងការរៀបការជាថ្មីឡើយដោយលោករងចាំស្ថានភាពប្រសើរសិនទើបប្រកាសថ្ងៃមង្គលជាថ្មីម្ដងទៀតអនាគតភរិយារបស់លោកផុលសវណ្ណដានីនមិនមែនជាអ្នកសិល្បៈនោះឡើយនាងត្រូវបានគេដឹងថាជានាយប៉ូលីសម្នាក់តែមានរូបសម្រស់ស្រស់ស្អាតមិនធម្មតានោះទេ កន្លងមកលោកផុលសវណ្ណដានីនកំរោបង្ហាញរូបភាពផ្អែមល្ហែមឡើយតែស្ងាត់ស្ងាត់លោកបានបង្ហាញមកគូស្នេហ៍នឹងប្រកាសថ្ងៃចូលរំជ័យបែបនេះធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំងងាកមកតារាសម្ដែងគីឡូធ្ងន់ផែនខេកវិញម្ដងក៏មិនខុសពីមិត្តភក្តិដទៃខាងលើដែរក្រៅពីរងចាំថ្ងៃរៀបការអស់មួយរយៈពេលមកពេលនេះនាងក៏សម្រេចចិត្តរំសាយថ្ងៃមង្គលរបស់ខ្លួនភ្លាមៗ ដោយសារមិនចង់ឲ្យមានពិធីជួបជុំនៅក្នុងរដូវពេលកូវីដកំពុងតែបន្តរាតត្បាតបែបនេះនៅសល់តែ3ថ្ងៃទៀតប៉ុណ្ណោះផែនខេកនឹងបានដឹកដៃគូស្នេហ៍ជាបុរសរូបសង្ហាចូលរោងជ័យទៅតាមប្រពៃណីខ្មែរក្រុមការចូលរួមអបអរសាទរពីសំណាក់មិត្តភក្តិក្នុងនិងស្រីសិល្បៈជាច្រើនប៉ុន្តែយ៉ាងណាពេលនេះផែនខេកបានសម្រេចចាប់ផ្អាកពិធីមង្គលរបស់ខ្លួនទៅវិញដោយនាងបានជំនួសថ្ងៃទី10ខែមេសា ខែក្រោយឯណោះតែម្ដងជាមួយនឹងការសម្រេចផ្អាកការរៀបការនេះផែនខេកក៏ដូចជាគូស្នេហ៍បានប្រកាសនៅតាមសង្គម Facebook ដើម្បីជាការជូនដំណឹងដល់ភ្ញៀវកិត្តិយសរបស់ខ្លួនទៀតផងដើម្បីទទួលបានព័ត៌មានថ្មីៗមុនគេលោកអ្នកអាចចុច Like Subscribe និងរូបកណ្ដឹងនៅក្នុងឆានែល YouTube ខ្មែរ Hot News របស់យើងខ្ញុំសូមអរគុណ